ជំរាបសួរបងប្អូនឥឡូវត្រឡប់សារជាថ្មីទៀតហើយមកកាន់ Channel Knowledge Indication Cambodian សារជាថ្មីទៀតអូខេថ្ងៃនេះយើងនឹងបន្តមេរៀនរបស់យើងទៀតតកតងទៅនឹងមេរៀនសិក្សាហើយធូខ្ញុំថ្ងៃនេះខ្ញុំនឹងធ្វើការបង្ហាញធូថ្មីទៀតសម្រាប់ចែកជូនតែធូទាំងអស់នោះសុទ្ធតែមានប្រយោជន៍ក្នុងការសរសេរខ្ញុំរៀនបង្កើតធូឲ្យយកធូមកធ្វើបកគូហើយយើងរៀនសរសេរវាបដាបដាដើម្បីដល់ពេលដែលយើងត្រូវសរសេរជាមួយភ្ជាប់ជាមួយដែរតបេឬក៏ជួបជាមួយនឹងលក្ខណៈផ្សេងផ្សេងវាធ្វើឲ្យអ្នកអរគ្នាងាយស្រួលថាអូធូនេះគេប្រើចេះវាស្ថាសំខាន់ចេះយកមកអញ្ចឹងអ្នកអរគ្នាត្រូវស្គាល់ប្រភេទធូមួយមួយឲ្យអស់ឲ្យបានច្រើនបានថាមិនបានអស់ក៏យើងហោនោះក៏បានច្រើនហើយបន្តមកគឺអ្នកអរគ្នាចាប់តាមសរសេរគណិតជាមួយនឹងដែរតាតបេះហើយខ្ញុំនឹងធ្វើការបង្ហាញណាជាមេរៀនទីការមេរៀនទី6យើងតកតូននឹង link view តកតូនមេរៀនចុងក្រោយរបស់ខ្ញុំគឺតកតូននឹងការ link update នៅក្នុង link view អញ្ចឹងមេរៀនទី7នេះខ្ញុំនឹងនាំឲ្យស្គាល់ធំទៀតដល់ឥឡូវកុំខាត់ពេលយូរគង់ដល់គ្នាទៅតាមដានម៉ាស៊ីន computer ទាំងអស់ទៅមើលថាធំថ្មីដែលខ្ញុំណែនាំនោះជាអ្វីតើគេប្រើយ៉ាងម៉េចតើសេយ៉ាងម៉េចដល់ទៅតាមដានទាំងអស់គ្នាជាមួយនឹងម៉ាស៊ីន computer ដល់របស់ខ្ញុំโอเคតើទៅតាមដានបងប្អូន Let's go ខ្ញុំសួរឥឡូវយើងបានមកកាន់ម៉ាស៊ីន computer ទាំងអស់គ្នាហើយហើយខ្ញុំថ្ងៃនេះខ្ញុំនឹងធ្វើការណែនាំប្រភេទ tool ថ្មីមួយទៀតសម្រាប់ចែកជូនទាំងអស់គ្នាតាក់ទងទៅនឹង tab control តើគេប្រើប្រាស់យ៉ាងម៉េចគួបផ្សំជាមួយនឹងការសរសេរលក្ខខណ្ឌអីដើម្បីប្រៀបធៀបទីហោទៅក្នុង form នេះខ្ញុំវាយ username និង password ទៅបើសិនជាវាយត្រឹមត្រូវខ្ញុំ login ទៅគឺវានឹងបើក form មួយទៀតណាតើគេសរសេរយ៉ាងម៉េចហើយ form មួយទៀតខ្ញុំនឹងប្រើគូប្រើ tab control យកមកគូអូខេតោះឥឡូវយើងចាប់ដើមសរសេរទាំងអស់គ្នាជើងនេះខ្ញុំមានពុក2 form form ទី1គឺជា form login form ទី2គឺជា form សម្រាប់គ្រប់គ្រងឈ្មោះសិស្សនិងបន្ទុកសិស្សជាដើមអញ្ចឹងអញ្ចឹង form នេះនៅពេលដែលគេវាយ user page ដែលយើងរានមុនដំបូងគឺវាចេញនៅ form login នេះនៅពេលដែលគេវាយ username និង password ត្រឹមត្រូវទៅគឺវានឹងចាប់ដើមធ្វើការ login ចូលទៅក្នុង form ទី2 form ទី2របស់ខ្ញុំឈ្មោះថា student ណាឥឡូវយើងចាប់ដើមសរសេរនៅក្នុងនេះហើយ form នេះខ្ញុំបានធ្វើការដាក់ឈ្មោះវារួចរាល់ហើយដែរសង្ឃឹមថាអ្នកអរគ្នាពេលចាប់ដើមសរសេររៀនដាក់ឈ្មោះដាក់អីហើយរៀនប្រាក់មកបានត្រឹមត្រូវអូខេបន្ទាប់មកខ្ញុំចាប់ដើម double click ទៅលើអាប៊ូតុងដែលខ្ញុំនេះបាទអញ្ចឹងខ្ញុំចាប់ដើមសរសេរលក្ខខណ្ឌឯគេប្រើសម្រាប់ធ្វើការដាក់លក្ខខណ្ឌឬក៏ប្រៀបធៀបលក្ខខណ្ឌណាអញ្ចឹងខ្ញុំទៅសេថាប្រធានី username .tag បាទស្មើនឹងខ្ញុំដាក់ថាស្មើនឹងឈ្មោះបើតែម្ដងនេះនឹង password សញ្ញានឹងរបស់គេបាទធានី password .tag បាទស្មើនឹង1 2 3 password បាទខ្ញុំបើសមីកន្លងមកបើសិនជា form ទាំងពីរនេះយ៉ាហ្វិកសញ្ញាស្មើឲ្យមួយបាទជាបើសិនជា username និង password ត្រឹមត្រូវបានន័យថាវានឹងទៅបើក form student ប៉ុន្តែមុននឹងបើក form student វាត្រូវតែធ្វើការ hide form ណាអញ្ចឹងកូដកន្លែងនេះខ្ញុំដាក់ថា this.hide okay បានន័យថាយើងបាទនេះបានន័យថា this.hide មានន័យថា formវិញខ្ញុំសួរមួយធំតិចបើនេថាវានឹងបិទ form login នៅពេលដែលគេវាយ username password ត្រឹមទៅបើនេថាវានឹងបិទ form login ហើយទៅបើក form ផ្សេងមួយទៀតអញ្ចឹងដើម្បីបង្កើត form មួយទៀតបានយើងត្រូវទៅសេ student នេះបានមកពីណាមកគឺបានពី form នេះ form ដែលខ្ញុំបានបង្កើតនេះណា form student របស់ខ្ញុំនេះខ្ញុំដាក់ឈ្មោះនេះអត់តន់បាទអញ្ចឹងវាបានមកពីនឹងអូខេខ្ញុំដាក់ថា studentdot សំទោសខ្ញុំដាក់តាំងឈ្មោះថ្មីបាទស្មើ new student បាទប៉ុណ្ណេះជើងនេះគឺបានន័យថាយើងបង្កើតឈ្មោះថ្មីមកដើម្បីធ្វើអីហើយបច្ចេកឈ្មោះថ្មីនឹងគឺវាមានតំណាក់វាស្មើនៅ form student ថ្មីណាវាស្មើនៅ form student នេះ new student យើងខ្ញុំ auth2.so បានន័យថាឲ្យវាបើក form login ដល់ form មួយទៀត form ឈ្មោះ student នេះមក .so ណាជើង clear នេះមានន័យថាបង្ហាញបើក clear នេះមានន័យថាបិទ form login ចោល form ដែលដឹកជាខ្លួនវាកំពុងរ៉ាន់មុនដំបូងឥឡូវយើងធ្វើការ test អូខេអញ្ចឹងបើសិនជាខ្ញុំវាយបើកបាទ password 1 2 3
ខ្ញុំចុច login អញ្ចឹងវាទៅបើក form student មកណាអូខេសង្ឃឹមថាអ្នកនរគ្នាយល់ហើយបើយល់អាច comment នៅខាងក្រោមនេះយើងចាប់ដើមសរសេរ e បដាបដាជួរលោកធូថ្មីថ្មីបដាបដាទៀតហើយណាអូខេបន្ទាប់មកបើសិនជាគាត់ why username ឬក៏ password អត់ត្រឹមត្រូវទេប្រាប់គាត់ណាអញ្ចឹងយើងកន្លែងនេះយើងចុះបន្ទាត់តិចយើងសរសេរពាក្យថា and បើក semicolon ដូចគ្នាសរសេរពាក្យ and បាទមានន័យថាបើសិនជាគាត់ why username ឬក៏ password នោះអត់ត្រឹមត្រូវទេឲ្យគាត់ធ្វើអីគេឬក៏បង្ហាញ message ជូនគាត់អញ្ចឹងខ្ញុំដាក់ messagebook.so ដាក់មកបាទឲ្យគាត់ឆែកមើល password នោះទៀត username and password អញ្ចឹងទៅโอเคអញ្ចឹងបើសិនជាគាត់វាយមិនត្រឹមត្រូវអីគេអាចឲ្យគាត់ថាបង្ហាញមីសេនៅគាត់ដឹងថាអូខេឲ្យឆែកឬ incorrect អីអញ្ចឹងមកណាអូខេតោះឥឡូវយើង start ម្ដងទៀតអូខេបន្ទាប់មកខ្ញុំវាយឥឡូវខ្ញុំវាយឈ្មោះបើ password ប៉ុន្តែខ្ញុំដាក់ដល់4 1 2 3 4ណា login ទៅវានឹងប្រាប់យើងថាអូយើងឲ្យគាត់ឆែកមើល username ឬក៏ password សារជាថ្មីថាគាត់វាយត្រឹមត្រូវអត់មិនអាចលុកចូលបានទេអញ្ចឹងយើងអាចបាយមើលដាក់លេខបាន1 2 3ខ្ញុំ login ចូលមកអូបើក form student បានហើយឃើញទេហើយអា form ទី1ក៏វាហាយ form ទី2បានវាធ្វើការសូមមកអូខេតោះឥឡូវទៅស្គាល់មួយទៀតតកតងទៅនឹង form យើង design form student ដោយយើងប្រើអា tool tab control អញ្ចឹងហ្នឹងមែនខ្ញុំនិយាយគឺប្រើ tab control បាទយើងពូវាមកពូវាអញ្ចឹងមកគឺ tab control គឺវាមានសារៈសំខាន់មួយយ៉ាងគឺគេមកមក form ហ្នឹងគេអាចដាក់ព័ត៌មានបានយ៉ាងច្រើនណាបើន័យថាលើ tab 1ខ្ញុំចង់ទុកនៅព័ត៌មាន sponsor tab 2ខ្ញុំចង់ទុកនៅបន្ទុក search អញ្ចឹងយើងនេះ tab 1នេះកំពុងចុចលើ tab 1ហើយយើងគូសមកបាទយើងគូសអា label របស់យើងមានអីខ្លះយើងរៀបចំវាឲ្យស្អាតមកបាទឥឡូវឡាបេបាទទៀតគូខ្ញុំសុំគូបន្តិចចុះបាទគូឲ្យ design វាមកមានអីទៀតកែហ្វុងកែ size វាចឹងមកណាកែវាដាក់ឲ្យយើង design ទៅតាមនឹងមកចឹង tab control វាមានសារៈសំខាន់ណាគឺគេជួយប្រើ form same ច្រើនមិនសិនជាចឹងគេអាចមើលព័ត៌មាននៅក្នុងថា form នឹងហ្មងណាអូខេឥឡូវយើង text box មួយមក text box សូទីទៅដល់ក្រោមបាទគូវាមកបាទគូវាធំជាងទៅហើយអានេះកែស្អាតមកណាខ្ញុំសុំទីហោទេសង្ឃឹមថាអ្នកនរអាចធ្វើបានគេខ្ញុំ copy មកបាទ copy ចឹងមកបាទធ្វើមាន review ឬអីដែលខ្ញុំបរៀនពីមេរៀនមុនណាតាក់តង review ឬអីមកបាទ gender នេះគូដាក់អានេះដាក់ gender មកកែថយធំអីជួយមើលរៀបចំឲ្យស្អាតមកមាន combo box មួយទៀតមក combo box សរសេរនេះបាទឲ្យមាន gender មានអីមកកន្លែងនេះរៀបអានេះមានអីគេអានេះ gender ចឹងទៅបាទអានេះមានអីគេ student name ចឹងទៅបាទអានេះ student ID ចឹងទៅហើយយើងគូវាមកដាក់ឧថតណៃមកអាចជាស្អីឥឡូវខ្ញុំគូឲ្យញ៉ាក់ឲ្យលឿនតិចដើម្បីកុំឲ្យវាបាទឲ្យគូថតមួយមកយើងស្រីមើលឲ្យស្អាតទៅគូថតគូអីមកបន្ទាប់មកទៀតខ្ញុំប្រើ tool នេះបាទដាក់ picture យក picture SOP នេះគូវាមកបាទដាក់រូបភាពរូបថតខ្លួនសិស្សរូបម៉េចណាអញ្ចឹងមកឧទាហរណ៍ប៉ុណ្ណឹងឲ្យមាន list menu ថែមទៀតមកបាន review time ទៀតឲ្យស្អាតមកបើមាន review គូឲ្យស្អាតតែបើអត់មានបាទបន្ទាប់មក tab មួយទៀតមកមានអីខ្លះ tab 2យក tab 2យើងគូតកតងបន្ទូយើងដាក់មកមានអីខ្លះខ្ញុំសុំ copy នេះពីនេះមកហ្មងបាទ copy control C បាទលើ tab នេះអើ copy បាទអត់បានក៏នោះមកដែរបាទណាបាទនេះយើងដាក់ mat អីចឹងទៅដាក់មុខជាម៉ាត់ហើយរៀនសរសេរតកតង review ដូចខ្ញុំបង្ហាញទៅមានអីរៀនសរសេរមកនេះដាក់អីណាមានម៉ាត់មុខជាម៉ាត់ដាក់ម៉ាត់មកណាអូខេមានអីទៀត
computer computer chẳng tới đặt mà và computer chẳng mà ok thì họ là con đang cho mình điểm dụ của mà nó hay nét ở nơi trong nguyên đẹp tôn điểm dụ ấy anh mơ mê đi trong bị môn chẳng thử ấy đẹp tôn ấy xem xin ở mơ à mê đi một môn hai chập đàn từ riêng đình đình tổ nếu mà nè ọc nè ai thử bạn này ok tỏ hả lấy dương phương ca tè hẳn ọc nè ná ok mình đồng cứ dương bà ở mơ cứ bị tìm cho username password này là dùng vậy ok là dùng vậy tờ đằng đó gọi khác với mà mũi bị bày password mình tự in ok nếp vào phòng mà thế này nếp phòng mình còn sơ dương và châu chẳng mà và châu mình ô lịch cụ ad mà áp bụt tông ad mà ad còn tụ đôi đà mê lên môn lẹ châu lịch nhú lẹ dân tới bà đó mà mưa thêm đi bì sơ nâng miền ID mà bà tụ mà tụ ai tiết dương là phương ca và châu bình tụ con á và chất ad chẳng đó nè dân thì tiết dương là phương ca và châu học chung môi nâng đại tập bạc tiền đó còn còn tập bên ấy nhưng mà ok score phần phần nâng sân ở score chế tự xin tin tin nâng sân môn nâng châu tự đoàn đẹp nặng cái hai thà dương ai sẽ ba chân chứ môn ok dân mê đến này miên tập phần nâng tế sân khâm tạo khả nâng dùl bì ca pra tab control nâng ở dùl tạo khả nâng tạo tô tư nâng if và sân chứ miên chùm ngọt trong cả lại nam mối à comment nâng khẳng khao video bọc nhóm chúng đừng phơi cả bộ slide là vậy đó nếu bạn chưa ngỏ á ok ở quân trai sẽ làm các tu sinh là video mới nhất hãy dừng không thay đổi nha là subscribe channel của nhóm ba chúng mình nỗ lực để khi sân cầm bộ điện hãy bật đủ cần đăng lại phòng ở quân trai chúng mình liền.